ពិធីចោះអនុសារណៈលើគម្រោងភាសាខ្មែរក្នុងយុគសម័យបច្ចេកវិទ្យាព័ត៌មានកាលពីរសៀលថ្ងៃទី២៣ខែសីហាឆ្នាំ២០១២នៅក្រសួងធម្មការនិងសាសនាមានរៀបចំពិធីចោះអនុសារណៈនៃការយកយល់គ្នារវាងក្រសួងធម្មការនិងសាសនានិងអង្គការវិទ្យាស្ថានបើកទូលាយក្រមអធិបតីភាពអាយដាមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានិងលោកស្រីចឹមម៉ាណាវីនាយិកា ប្រតិបត្តិនៃអង្គការវិទ្យាស្ថានបាក់ទូលីគោលបំណងនៃ MOU មួយនេះគឺផ្ដោតសំខាន់ទៅលើការស្រាវជ្រាវចងក្រងឯកសារនិងស្វែងរកអត្ថបទចាស់ចាស់រួមមានឯកសារចាស់ចាស់ពីបុរាណទាំងនៅលើក្រដាសនិងសៀវភៅស្លឹករឹតមកបោះពុម្ពជាសៀវភៅឡើងវិញដើម្បីបង្កើតជាទ្រង់ទ្រាយឌីជីថលសាធារណៈឲ្យបានច្រើនដូចជាសៀវភៅវចនានុក្រមចាស់ចាស់ទាំងឡាយណាដែលមានពីមុនមករបស់ក្រសួងធម្មការនិងសាសនា និងពុទ្ធសាសនាបណ្ឌិតមកធ្វើការផ្សព្វផ្សាយតាមរយៈគេហទំព័ររបស់ក្រសួងនិងពុទ្ធសាសនាបណ្ឌិតជាភាសាខ្មែរឬដាក់ជាសាធារណៈនៅលើអ៊ីនធឺណិតដែលអាចស្វែងរកបានសម្រាប់អ្នកសិក្សាស្រាវជ្រាវអាយដាមុនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបានថ្លែងអំណរគុណចំពោះអង្គការវិទ្យាស្ថានបាក់ទូលីក្នុងកិច្ចសហប្រតិបត្តិការទ្វេភាគីជាមួយក្រសួងដែលមានរយៈពេលគម្រោងប្រាំឆ្នាំសម្ដៅលើការអភិរក្សនិងចងក្រងឡើងវិញ រាល់ឯកសារចាស់ចាស់ទាំងឡាយមកធ្វើការផ្សព្វផ្សាយសម្រាប់មិត្តអ្នកអាននិងអ្នកសិក្សាដែលនេះជាការចូលរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់វិស័យសិក្សាធិការផ្នែកភាសាបាលីសំស្ក្រឹតឯកឧត្តមរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាមានប្រសាសន៍ថាវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតគឺជាទីកន្លែងមួយក្នុងការថែរក្សានិងអភិរក្សរាល់ឯកសារចាស់ចាស់ដែលទាក់ទងទៅនឹងប្រពៃណីទំនៀមទម្លាប់ហើយជាឃ្លាំងផ
ក្នុងការបង្កើតនិងបណ្តុះបណ្តាលសមាជិកសហគមន៍កាពុជាស្ថានបាក់ទូលីបានសម្ដែងការអគុណចំពោះក្រសួងធម្មការនិងសាសនាក្នុងការបង្កលក្ខណៈឲ្យមានការចុះអនុស្សរណៈនេះឡើងក៏ដោយសារមើលឃើញពីទូនាទីដ៏មានសារៈសំខាន់របស់ពុជាស្ថានពុទ្ធសាសនបណ្ឌិតក្នុងការបំរើវិស័យសាធារណៈជូនសមណសិស្សនិស្សិតនិងសិស្សនិស្សិតមកសិក្សាស្រាវជ្រាវនៅទីនេះ លោកស្រីនាយិកាប្រតិបត្តិមានប្រសាសន៍បដិញ្ញាអនុវត្តនៅរាល់ខ្លឹមសារក្នុងអនុស្សរណៈនៃការយកយល់គ្នាពីថ្ងៃចុះហត្ថលេខានេះដើម្បីសម្ដៅពង្រឹងការងារឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងការលើកតម្កើងអក្សរសាស្ត្រខ្មែរ